គុណធម៌ទាំងឡាយមានតាមមកជាបៃតេសតិធិសក្ខាសមាធិទាំងអស់នេះវាកើតឡើងអាស្រ័យនឹងមានបណ្ដាបណ្ដាគឺអារម្មណ៍សតិនិងចិត្តយល់ទេនេះអានេះមេបងមេនុមមេនុមណាណាមេនុមហើយតើហើយនឹងហើយស្គាល់នឹងមេនុមហើយតើអត់មានអាហ្នឹងអត់ទៅវិញទេនុមហ្នឹងនឹងធ្វើមិនទេនឹងចាក់បាយហ្នឹងអញ្ចឹងធ្វើម៉េចក្នុងអរិយាបថ4នៅដើរឆុងគុយឲ្យចុះអញ្ចឹងបានន័យថាអារម្មណ៍អតីតក្តីអារម្មណ៍អនាគតក្តីអារម្មណ៍ក្នុងនិងក្រៅក្តីដែលក្រៅចាអំពីដង្ហើមចេញចូលនឹងគឺមិនរវល់ហ្មងអារម្មណ៍អតីតរឿងចាស់ពីថ្ងៃមុនពីខែមុនពីឆ្នាំមុនរឿងទាំងអស់ដែលយើងតបដឹងមកទល់នៅគ្នានឹងម៉ោងនេះលែងចិត្តណាប្រលឹកចោលប្រលាស់ចោលដោះចោលខកចោលច្រាមចោលនេះនឹងរឿងចាស់ប្រមាណមកទល់ម៉ោងនេះគឺលែងចិត្តរឿងអនាគតសម្រាប់ថ្ងៃក្រោយត្រូវធ្វើអីគឺលែងគិតរឿងខាងក្រៅរឿងជំនតីដែលមាននៅក្នុងបច្ចុប្បន្នគឺលែងគិតរហូតដល់លែងគិតទៅរឿងកាយខ្លួនថែមទៅទៀតគឺគិតតែដង្ហើមចេញដឹងទៅដឹងគ្រប់អរិយាបថ4ដែលដែរផងគុណចាប់តោះហ៎ថាប់ហ៎ហើយបើធ្វើអញ្ចឹងកើតខងថ្ងៃហ្នឹងឯងកាលថ្ងៃហ្នឹងអើយបើថ្ងៃហ្នឹងក៏គួរស្អែកដែរបើស្អែកមិនខាងហើយមកទឹកក៏ដែរណាស្អែកដែរមិនយូរទេដែរតែដែរតាព្រោះខទាំងអស់ដែលកើតឡើងមិនមែនមានអ្នកណាមកប្រោះប្រាមយើងក្រៅអំពីខ្លួនយើងមិនកើតទេស្ដាប់ទាន់ណាហ៎កំណត់ស្មានថាអញខំប្រឹងអង្គុយទៅក្រែងប្រខលោកមកប្រោះតែយូរយូរអបអានបឋមបិទបយមរាជទេវតាវាយាយចូលចិត្តថាអញ្ចឹងសូមមកជួយខ្ញុំឲ្យកើតខឆាប់ឆាប់ទៅឲ្យបយមរាជមកជួយបានបឋមមកជួយបានបឋមមានពេលណាមកបុរពលជាមួយនឹងទេវតាណោះដែរបើប្រខទាំងអស់វានៅក្នុងកាយតាបុរាណថាខក្នុងកាយបាយក្នុងឆ្នាំងណាដង្ហើមចេញចូលនៅក្នុងចំណុចសតិនៅនឹងចិត្តចិត្តនៅក្នុងខ្លួនហ្នឹងអញ្ចឹងទៅហើយណាបានប្រភពណាជួយវាសំខាន់ខ្លួនយើងឲ្យចេះជឿខ្លួនយើងថាខ្លួនយើងជាអ្នកស្វែងរកធម៌ជាអ្នកបង្កើតធម៌ជាអ្នកត្រាស់ដឹងធម៌នេះឲ្យយល់អញ្ចឹងហ្មងគ្មានអ្នកណាក្រៅអំពីខ្លួនយើងទេដូចអ្នកសិបាអញ្ចឹងស៊ីបាយក៏ខ្លួនឯងឆ្អែតក៏ខ្លួនឯងដេកក៏លក់ដេកក៏ខ្លួនឯងលក់ក៏ខ្លួនឯងដឹងខ្លួនណាស់ខ្លួនឯងមានអាណាមកស៊ីឲ្យឆ្អែតឲ្យជាមួយហ្នឹងអវយវៈអញ្ចឹងមកពុទ្ធធម៌អញ្ចឹងដែរតបតែស្មាចង់ដឹកនាំញាតិញោមពុទ្ធបរិស័ទទាំងអស់ឲ្យជឿខ្លួនឯងអត់ឲ្យមានជឿជំនាន់ក៏យ៉ាងណាយើងលើកធម៌មានបល័យរតនីអីអីអីណាអីឲ្យប្រពន្ធមកសថិតអីឲ្យពុទ្ធធម៌អំប្រសិទ្ធបីគឺចាំចាំមកសថិតអត់មកអត់ហ៊ានខាងអញ្ចឹងទេខាងអញ្ចឹងខ្លាចយាយយាយហ្នឹងអាងមកសុខភាពគេអង្គុយបុកដាស់ស្លាទៅក៏បាច់ចាំមើលចាំមើលបធមមកសុខភាពអញ្ចឹងខលលួងលោមអើលអើលដើម្បីឲ្យជឿទេប៉ុន្តែតាមការពិតធម៌វាស្រែកលើខ្លួនឯងណាញ៉ាណណាឲ្យព្រោះព្រះសំណែងធម៌ពីរនិស្ស័យឧបនិស្ស័យក្នុងកពីប្រឋាននិស្ស័យធម៌ជាទីអាស្រ័យ
អញ្ចឹងយើងនៅក្នុងធម៌ណាធម៌នឹងជាទីអាស័យនឹងយើងក្នុងធម៌នឹងតែណាបើសិនជាបានធម៌នឹងហើយនឹងបានចូលបរិស័យហើយនឹងកើតឡើងមានបាមកជាសេចក្តីព្រះអត់ទុនទៅសេចក្តីរីករាយបើទិសដូចស្ងប់ទៅខុសសេចក្តីស្រួលកាយស្រួលចិត្តសមាធិចិត្តកើតឡើងតតព្រោះអាស្រ័យនឹងនិស័យដែលខ្លួនកំពុងតែប្រង្រាងកុំថាអីគុណអីគុណខ្ញុំកណាមមាននិស័យហ៎បើមាននិស័យបានថឹងអង្គុយធម៌បើអត់និស័យខ្ជិលឡាស្លាក់ស្រួលយ៉ាងណាខ្លះស្រួលយ៉ាងណែអាត្មាឆ្លើយទាំងអស់ស្ដៅត្រូវដល់តាមាត់12 3ម៉ាត់នេះស្មាថាបើសិនជាមកមាននិស័យទាំងអស់បើអត់មកអត់មាននិស័យបើមានហើយដើម3មានបើមិនមានដើម3មានចាំមានដើម3មានបើមិនមានដើម3មានអត់ទៅមកយោមានដើម3មានមិនថាបើសិនជាយើងមាននិស័យពីអតីតជាតិមកហើយហ្នឹងដល់មកចំនួនខំមិនមាននិស័យតទៅមុខទៀតហើយដើម្បីក្លះដំធំនឹងមានដើម្បីមានតែបើសិនជាមិនមានអំពីអតីតមកទេទើបនឹងតាមមិនមានតែដើម្បីមានអញ្ចឹងនឹងមានឡើយហ្នឹងនឹងកើតឡើងនឹងជានិស័យបានយីតាមអញ្ចឹងមានអ្នកណាសាងឲ្យទេគឺក្រៅអំពីខ្លួនយើងជាអ្នកសាងនិស័យឧបនិស័យដែលកើតលើយើងសាងមិនមែនជាណាសាងទេបណ្ដាផលក៏ខ្លួនយើងកើតផលខ្លួនយើងប្រាស់ដំផលខ្លួនយើងបន្តក៏ខ្លួនយើងគឺខ្លួនយើងទាំងអស់មិនមានណាណាទាំងអស់ព្រោះពុទ្ធលោកពោលថាតថាគតក្រំតែជាអ្នកប្រាប់ផ្លូវដល់អ្នកទាំងឡាយត្រឹមតែប៉ុណ្្នឹងមិនមានជាដីតំទួលនទីធ្វើឲ្យអ្នកទាំងឡាយប្រាស់ដំផលហើយយល់ទេអត់ទេតែពុទ្ធគ្រាន់តែប្រាប់ផ្លូវប្រាស់មិនប្រាស់ធ្វើស្រេចទៅលើយើងប្រណិប័តមិនប្រណិប័តមិនស្រេចទៅលើយើងដូចជារំលែងផ្លូវអញ្ចឹងប្រពន្ធទុកដូចជាសមេតមានប្រាយពយៈនៅកណ្ដាលព្រៃហើយជន់អ្នករំលែងផ្លូវធ្វើដំណើរចូលទៅក្នុងព្រៃហើយចេញមិនរួចប្រពន្ធក្រណប្រាប់ថាសមេតប្រាប់ថាណែបរោះបរាយចាំទៅណាដែលស្រុកនោះចូលណែឯងដើរទៅកាន់ទិសខាងកើតទៅណែឯងនឹងចេញចាក់ព្រៃឃើញវាហើយចេញវាទៅឃើញភូមិមកកគេនៅហើយនេះសមេតបានប្រាប់ត្រឹមប៉ុណ្្នឹងឯងនឹងថាចាប់ជើងឲ្យអស់ដើរទៅទៀតទៅមួយនេះដើរមកដើរស្រាច់ហ្នឹងឯងតាឯងចេញចេញចេញហ្នឹងឯងណាមិនអញ្ចឹងដើរក៏ស្រាច់ហ្នឹងឯងមិនដើរក៏ស្រាច់ហ្នឹងឯងទៅកើក៏ស្រាច់ហ្នឹងឯងតាមក៏ស្រាច់ហ្នឹងឯងមិនតាមស្រាច់ឯងសមេតបានត្រឹមតែប្រាប់យ៉ាងណាប្រពុតដូចជាសមេតបរោះប្រពុតបានត្រឹមតែប្រាប់មនីលវិខុសទាំងឡាយអ្នកទាំងឡាយសិលធ្វើអញ្ចេះសមាធិធ្វើអញ្ចេះវិបស្សនាធ្វើអញ្ចេះត្រង់ប្រណិប័តមិនប្រណិប័តវាស្រេចទៅលើយើងត្រាស់ដឹងមិនត្រាស់ដឹងវាស្រេចទៅលើយើងខ្លួនយើងជាអ្នកធ្វើទាំងអស់តាប់តាន់អញ្ចឹងណាណានៅពេលហ្នឹងអញ្ចឹងលោកយាយលោកតាមប្រកាសណាមកពឹងខ្ញុំកណាស្មារតីប៉ុន្តែពឹងត្រឹមណាឥឡូវហ្នឹងត្រឹមត្រឹមតែប្រាប់ផ្លូវត្រឹមត្រឹមតែប្រាប់ផ្លូវប្រឹងប្រាប់ថាឥឡូវហ្នឹងត្រូវចេះឥឡូវធ្វើចេះធ្វើចេះត្រង់កើតមិនកើតស្រេចមិនស្រេចទៅលើតែពុទ្ធបរិស័ទជាអ្នកត្រង់ត្រាប់ហើយមិនប៉ុនបាត់តាតែស្ទឹងហួរនឹងអត់បានទេព្រោះតាបងអើយចែកខនតិចមកសុំមិនខំមកដូចនំប៉័ងអញ្ចឹងឥឡូវមិនយកកាពីទៅស្ងោទៅឆាន់ទៅប៉ះទៅស្លឹកអរិទ្ធវាមិនឃើញបានធោះអីឥឡូវបេះឥឡូវហាមវត្តដាក់ហាមវត្តព្រោះមកផែតវាមានធោះអីចូលមានទឹកមាត់អញ្ចឹងខននេះបេះចែកគ្នាអត់បានទេហើយបើយកទៅស្ងោចែកនេះផឹកក៏មិនបានដែរព្រោះអីព្រោះនាមធម៌យល់ទេ
มันมีรูปก็ใบกันมันมีรูปก็ใบใจគ្នាឲ្យគ្នាជួយគ្នាដោយវិធីនឹងបានទេអញ្ចឹងលោកគ្រូនឹងបានត្រឹមតែប្រាប់ផ្លូវទេជួយត្រង់តែប្រាប់ផ្លូវឲ្យលើសពីនឹងទៅបានដោយប្រពុតដែរមែនទេយាយណាអ่าខ្លួនទីពឹងខ្លួនអស់សង្ឃឹមនេះឮទៅអញ្ចឹងត្រូវតែមានសង្ឃឹមឡើងសង្ឃឹមដល់អអាត្មាអញអស់ចាហើយមានធម៌ហើយមានវាសនាហើយពេលនេះបានដឹងការពិតដោយចឹងថ្ងៃតែត្រឹងទៅណាមិនចាំឯវណ្ណចាស់គួសំក្រាន់ដើរវិញអញ្ចឹងដាក់កម្មវិធីអង្គុយចម្រើនចង្ក្រមសម្រាប់24ម៉ោងម៉ោងម៉ានប្រការបាយម៉ោងម៉ានប្រការបបម៉ោងម៉ានដុកស្លាម៉ោងម៉ានជប់ដៃម៉ោងម៉ានទៅប្រគុណដាស់ពើដាស់ធំហើយម៉ោងម៉ានសក្រមម៉ោងម៉ានគួយសមាធិដាក់ម៉ោងហ្នឹងទេតឈ្មោះថាជាអ្នកមិនប្រមាទយល់ទេកុំអត់មានម៉ោងណាណែច្រើនអត់មានម៉ោងណាជាពិសេសម៉ោងច្រើនតែពេលត្រឹកដល់ល្ងាចហ្នឹងលោកគ្រូចេះតែដាក់ទៅចេះតែប្រឹងមកទៅយកតែម៉ោងយប់អត់ម៉ោងណានៅតូបនោះបានតែមកប៉ាន់ហ្នឹងឡាមកប្រអប់ហ្នឹងចេះចេះចេះឡើងនៅពីតែមិនស្រួលម៉ោង 9:10 គាត់បាយគ្នាផងអត់មានម៉ោងហ៎ថ្ងៃហ្នឹងក៏ដូចតែថ្ងៃស្អែកថ្ងៃស្អែកដូចថ្ងៃស្អែកលើតាហេងសើហ្នឹងមកខាងតាតាតាំងខ្លួនហ្នឹងអ្នកនយោបាយទីមូលហ្នឹងអាគៀងថាមិនខ្មែរថាមិនអានេះគណៈបតីអានេះអីអីអស់ទៅ3កលាស់10បាទມັນចប់សារ៉ាអាមេរិកម៉ោង5កលាស់អស់ម៉ោងចម្រើនធរលីងបើណាប្រងព្រៀបប្រងទៀតមកយកទៅទេហើយខំប្រឹងមកនោះវាទៅទៀតមកដល់នេះទៅទៀតអ៊ីចឹងយើងគ្មានគិតអីក្រៅអំពីម៉ោងយើងទេព្រោះយើងមិនចំណាស់នេះទៅហើយមិនដឹងស្លាប់ម៉ោងណាទេរឿងទឹកនៅរឿងសតិចិត្តរឿងនយោបាយរឿងអីអីចឹងទីទៅជួយទៅខ្ញុំស្លាប់ស្អែកហើយរត់ត្រែតមកអស់លីងហើយមែនទេមកសួរខ្ញុំអូលោកខ្ញុំដឹងទេចិត្តតានឹងចែងលោកចាស់ខ្ញុំក៏រឿងទៅនៅពៀននេះព្រោះខ្ញុំដល់ម៉ោងខ្ញុំហើយអាយុខ្ញុំនេះវាចាស់ហើយទៅដល់60ហើយអត់ទៅធ្វើកើតទេអញ្ចឹងឯងគិតមិនគិតទៅអើបើចង់ឲ្យតាបានសុខនាំខ្ញុំកុំស្មាំងនេះតែប៉ុណ្្នឹងចប់ហើយប្រាប់វាអញ្ចឹងមិនដឹងប្រាប់តាបើចង់ឲ្យតាចង់ឲ្យឪបានសុខណាកូនណាក្មួយណាចៃណាសាមគ្គីគ្នាស្រឡាញ់នេះការសើចទៅការរួមរួមជាតិនៅជាមួយគ្នាទៅបានសុខហើយតានឹងអស់មានជាតិគេអស់គិតអីហើយព្រោះតាចំណាមនេះមិនដឹងងងថ្ងៃណាទេតាទៅមុខហើយឈួលទេចឹងនិយាយចឹងឈួលទេគិតខ្លួនយើងព្រោះយើងចំណាស់នេះទៅហើយនឹងស្លាប់ម៉ោងណាដង្ហើមចេញចូលមិនចូលស្លាប់ដង្ហើមចូលមិនចេញស្លាប់អញ្ចឹងដាក់កម្មវិធីនៅយាយណាដាក់កម្មវិធីកុំចំណុំគ្នាច្រើនមកប្រមាណចំណើនធោះមកប្រមាណធ្វើអីមកប្រមាណធ្វើដាក់ខ្លួនឯងកុំឲ្យលោកគ្រូដើរឲ្យលោកគ្រូដើរដាំជាប់ទេកុំខ្លាចគ្រូត្រូវខ្លាចច្បាប់របស់គ្រូយល់ទេអ្នកខ្លះខ្លាចគ្រូខ្លាចលោកគ្រូឃើញលោកគ្រូមកសង្ងំចើនហោមកអើយមកហើយអើយអើយមកហើយចូលវិញតាយាមកស្អីយើងឡើយមកពេលទេតាពេលនេះអត់គួយប្រាប់ឆឹងអត់មកទុះទៅវិញហើយនៅវៃទៅបាត់ហើយកេះទៅវិញមកយើងអាលឹកខ្លាំងគ្រូខ្លាចគ្រូទៅខ្ញុំកណាត់ស្មាននឹងអត់ចង់បានអញ្ចឹងអត់ចង់បានទេអត់ចង់បានអញ្ចឹងទេព្រោះឃើញអញ្ចឹងអត់បានខាអីដូចខ្ញុំណាត់ធ្លាប់ដើរពីមុនមកគឺគ្រូនៅស្ងាត់ឈឹងអត់បញ្ហាប្រយ័ត្នតលែងនៅគឺដូចកដោអញ្ចឹងខាងស្មាអញ្ចឹងណា
គ្រាន់តែចេញផុតអស់ធម៌លីងពួកខ្លាចមនុស្សគ្រូចេញផុតអស់ធម៌លីងមានធម៌អីពួកមនុស្សវាអត់មានខ្លាចធម៌អស់លោកធម៌គ្រូខ្លាចមនុស្សណែអញ្ចឹងសាសនាព្រះពុទ្ធប្រាសមាតាមពុទ្ធលោកមិនត្រូវការឲ្យខ្លាចបុគ្គលទេឲ្យត្រូវខ្លាចចំពោះធម៌វិន័យដែលព្រះអង្គទ្រង់បញ្ញត្តិហើយបើបងលោកប្រិយមិត្តថាមនុស្សអនន្តអត់នឹងទ្រីតថាគាត់ទៅទោះជាបាបតក្តីបាបស្ការក្តីខុសក្តីខុសណៃក្តីនៅណាស្រឡាញ់តថាគាត់គប់បីធ្វើនៅទីដីគោរពកោតក្រៃចំពោះធម៌វិន័យទៅឈ្មោះថាស្រឡាញ់ប្រសថាគាត់ហើយធម៌វិន័យជាគ្រូបាអាចារ្យរបស់អ្នកទាំងឡាយណាយល់ទេណាយើងសោកស្ដាយយើងនាំយកគោរពប្រពុតដោយគោរពធម៌យើងជឿប្រពុតយើងជាប្រធមឈ្មោះតែយើងបានជាប្រពុតយើងសពថ្ងៃយើងមិនគ្រប់អីគ្រប់ប្រធមណាព្រោះប្រពុតលោករិទ្ធិមិនបានដែរអញ្ចឹងកាលណាយើងគ្រប់ប្រធមឈ្មោះតែយើងបានគ្រប់ប្រពុតដែរយើងខ្លាចខំយ៉ាងនេះយកបានថាដូចទេវលីយើងសោតធ្វើធម៌ធ្វើអីអានោះលើនិយាយតតែយើងខ្លាចច្បាស់រឿងប្រទេសដូចគ្នាបើសិនជាអ្នកតាជាបរតមិនខ្លាចច្បាប់ទេខ្លាចអ្នកដឹកនាំប្រទេសនឹងអត់លូតលាស់ទេមែនទេលោកណាអ្នកតាណាអត់ទេអត់លូតលាស់ទេបើសិនជាមនុស្សទាំងអស់ខ្លាចច្បាប់ក៏ច្បាប់បានប្រទេសនឹងជឿនលឿនដូចប្រទេសហ្នឹងហើយខ្វះវិន័យយ៉ាងណាបើសិនជាខ្លាចជាគ្រូខ្លាចតែអាចារ្យខ្វះវិន័យមិនខ្លាចទេអត់ជឿនលឿននេះធន់ហ្នឹងតែបើសិនជាបុគ្គលគោរពធម៌បប្រតិបត្តិធម៌